បាទអឺតើតើការដែលយើងចូលអឺ listing សកម្មភាពទីមកគោលយើងមានគោលដៅមួយគឺថាគោលមានគោលដៅប្រហែលជាចាប់ពី 20,000 ដុល្លារយើងមានប្រាក់បង្ការលើស្គីនឹងមួយដូច្នេះមានការទីកន្លែងក្នុងការចូលទៅចាប់ប្រទីដែលមានប្រសិទ្ធភាពដែលយើងបានចូលមកអឺទីមួយយើងចូលទៅគាត់អឺពីឆ្នាំអឺយើងឃើញលេខទូរស័ព្ទយើងខលទៅតែជាជាងនិយាយថាអ្នកដែលខលទៅពីខាងជួយគាត់អឺជួយគាត់ទៅក្នុងពីដែលគាត់ជួយគាត់ជួយហើយគាត់តែជួយមានអឺជំនាញការលក់ជួយគាត់ប្រាប់គាត់ទៅសំណាក់គាត់ជួយគាត់ហើយខ្ញុំពីខាងខ្ញុំអត់ទៅអឺកែនិយាយអត់ទៅកែនិយាយថាមានគាត់បាទអត់ទៅមានជំនាញខាងគាត់អញ្ចឹងអឺនៅពេលដែលយើងមកតែគាត់សំណាក់ជួយគាត់ពីចានឲ្យជួបពុកនឹងមុខនិយាយអស្ចារ្យបុញញ៉ាំអាពុកជិតជុំខ្ញុំគិតថាជាអាចារ្យផ្ទាល់របស់យើងដែលមើលទៅគឺថាគាត់អាចជិតបានជាមួយដែរអាចថាយកការបានតែគាត់ហ៊ានថាប្រតិដែរ